ល់មិញមនុស្សសម្រុកទៅលេងគិរីរំប៉ុន្តែសម្រាមត្រូវបានបោះចោលពីវាលពីកាលគួរឲ្យសោកស្ដាយជាទីបំផុតបងប្អូនជាទីគោរពរាប់អានកាលពីម្សិលមិញនេះថ្ងៃអាទិត្យបាទទី13បាទខែមិថុនាឆ្នាំ2021យើងមើលឃើញថាបងប្អូនប្រជាពលរដ្ឋបានអញ្ជើញទៅលេងនៅរមណីយដ្ឋានគិរីរំបាទយ៉ាងឆ្នាប់ទឹកឆ្នាប់ដីជាមួយនឹងធម្មជាតិព្រៃព្រឹក្សាអ្នកតាវ៉បាទឡើងខៀវស្រងាត់ជាមួយនឹងពណ៌បៃតងបាទនៅក្នុងព្រៃស្រូបយកខ្យល់អាកាសបរិសុទ្ធប៉ុន្តែដោយសារតែមានភ្ញៀវមួយចំនួនចរិតអន់គំនិតអន់បាទមួយចំនួនតូចដែលបានទៅលេងកន្លែងណាអង្គុយហើយបោះចោលសម្រាប់ប្រេះផ្ដាសដែលបង្កើតឲ្យមានសោភ័ណភាពអាប់អួរភ្ញៀវចំនួនមួយចំនួនតូចដែលអន់ចរិតទាំងនេះសូមផ្ដាំទៅថាគួរណាស់តែយកគំនិតនិងគូក្បាលខ្លួនឯងគិតផងនៅពេលដែលខ្លួនឯងចង់ទៅលេងកន្លែងស្អាតហើយនៅពេលដែលដល់កន្លែងស្អាតហើយហើយដើម្បីបានជាបោះចោលពីទពាសប្តេះផ្ដាសបែបនេះនៅពេលដែលកន្លែងនេះលែងស្អាតសួរថាអ្នកដតីបើគេទៅលេងយ៉ាងម៉េចម្នាក់ម្នាក់ស្រឡាញ់ណាស់ស្អាតចង់ទៅណាស់កន្លែងស្អាតឲ្យតែស្អាតចង់បានណាស់ប៉ុន្តែចរិតអន់គឺមិនចេះសម្អាតដោយបានយកសម្រាមដែលហូបចុកហើយបោះចោលពីវាលពីកាលជាពិសេសនៅរមណីយដ្ឋានគិរីរំនេះតែម្ដងដែលសម្បូរទៅដោយថង់បាគ្រឿងស្រវឹងគ្រប់ប្រភេទក៏ដូចជាបាមានទាំងធំទាំងតូចទាំងធំនិងធំក្លិនជូរផ្អូមបាដែលចំណីអាហារទទួលទានហើយបោះចោលពីវាលពីកាលនេះយើងនិយាយតែចំពោះមនុស្សចរិតអន់តែប៉ុណ្ណោះចំណែកបងប្អូនដែលមានចរិតល្អបាក៏សូមធ្វើការកោតសរសើរផងដែរដែលបងប្អូនចេះទុកដាក់សម្រាមបានត្រឹមត្រូវនៅពេលដែលទៅលេងរមណីយដ្ឋាននោះប៉ុន្តែចំពោះបុគ្គលមួយចំនួនដែលអន់ចរិតជីឡានថ្លៃថ្លៃបាស្រឡាញ់ណាស់ភាពស្អាតបានប្រឡាក់បន្តិចមិនបានទេប៉ុន្តែទៅលេងកន្លែងស្អាតបែរជាបោះចោលនៅសម្រាមបាមិនសោះស្អាតកាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2021ម្សិលមិញនេះតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook មើលឃើញថាមានការចែករំលែករូបភាពមនុស្សជាច្រើនបានសម្រុកទៅលេងនៅរមណីយដ្ឋានគិរីរំណែនតែនតាមដោយឡែកបើយោងទៅតាមគេហទំព័រ Facebook ដែលមានឈ្មោះថា Cambodia Amazing Bastet បានបង្ហោះនៅរូបភាពសម្រាមនឹងត្រូវបានគេបោះចោលពីវាលពីកាលបើពេញលើវាលស្មៅក៏ដូចជាក្នុងព្រៃគិរីរំបើយ៉ាងដូច្នេះថាឧឈានជាតិគិរីរំយើងហ្នឹងបាទសូមបងប្អូនអ្នកដែលទៅលេងបាទកំសាន្តបោះតង់នៅទីនេះបាទជួយរក្សាបរិស្ថានបាទប្រមូលសម្រាមរបស់យើងរៀងខ្លួនម្នាក់បន្តិចម្នាក់បន្តិចដាក់នៅក្នុងរថយន្តឬក៏ភ្ជួរទៅកន្លែងម៉ូតូរកធុងសម្រាមដាក់ឲ្យបានត្រឹមត្រូវនេះជារឿងប្រសើរសូមពូមិញក៏ដូចជាបាទលោកពូមន្ត្រីពាក់ព័ន្ធដែលតែងតែមកយកលុយបាទពីតង់នីមួយនីមួយនៅក្នុងនៃដើម្បីរក្សាបរិស្ថានបាទជួយមើលសម្រាមផងទៀននឹងសម្រាមនឹងគោកម្ពស់ណានៃហើយជាពិសេសមានគ្រប់ទីកន្លែងដែលជាករណីមួយយើងគួរឲ្យសោកស្ដាយមែនទែនដែលម្នាក់ណាស្រឡាញ់ណាស្អាតស្រឡាញ់ណាភាពស្អាតបានប៉ុន្តែមិនចេះសម្អាតនោះទេដោយបោះចោលពីវាលពីកាលបង្កហានិភ័យបង្កភាពលំបាកដល់បាអាញាធោក៏ដូចជាដល់អ្នកដែលគ្រប់គ្រងនៅកន្លែងនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like